បងបែអូនឃើញតែស្អាតមានភ្នីបងត្រណាស់នេះសម្បត្តិមេថានីសាក្រាយជន់នេះសាក្រាយជន់នេះនឹងហូននេះលីក៏សុខស្នាយហាបងណាទៅណាមកណាគេផ្អើលមិនបងអស់ចាបងសែសំហាជាកុំសំអឿនតែពីក្រោយខ្នងគេថាបងជាចិត្តគេចាំចិត្តខ្លួនអងបងបងសុំជាគូបងចេះកាំភ្លេចការរត់ទេតៃខ្វាត់ដោបងមានតស៊ូបងមានតស៊ូទោះបីបងយល់ក៏ចាញ់បងដែរពូកែអើយសាច់ពូកែពូកែអើយសាច់ពូកែអូនត្រូវតែស្នាយកុំខ្លាចចិត្តណាស្រុកខ្មែរគឺបងលេខ1មិនហើយបងជាលេខ1មិនហើយអូនអាចលេខ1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 ដូចនេះអត់ដឹងពីស្អីកូនកាត់ទៅវិញ
ដាច់ក៏មានមេបាយជាសោចដាក់បងធ្វើវិញស្រឡាញ់អូនក្រុមមកគឺមិនខោអីនោះរេរៀងអូន
ាយាបងមិននិយាយបាញ់ជោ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 ហេអ៊ីសាអ៊ីសាThank you.
សុំដាក់មួយខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងថ្មីគុំព្រួយតាជើងគួយរំក្នុងវងបងសុំដាក់មួយដាក់ឲ្យរឿងជួយចាំបងជួយខាន់មកជិតបងសុំដាក់មួយឆ្នាំថ្មីគុំព្រួយតាជើងគួយរំក្នុងវងបងសុំដាក់មួយដាក់ឲ្យរឿងជួយចាំបងជួយខាន់មកជិតបងសុំដាក់មួយចាំធ្វើមកសុំដាក់មកបាច់ក្រំលួយទៅតាមបាច់ក្រំហុយដីជូទៅជួយបាក់ផ្លាច់មុខមិនឲ្យកន្លងគាត់ឆាប់ថ្មីដាក់ឲ្យលួយចាំបងរៀនត្រានត្រាងខាងបាក់តែបន្តិចបានហើយហើយអូនមិនបាច់ព្រួយហើយចាំបងអ្នកជួយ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 សុំដាក់មួយខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ចាំថ្មីគុំព្រួយតាជើងគួយរត់ក្នុងវងបងសុំដាក់មួយដាក់ឲ្យរឹមជួយចាំបងជួយខាងមកជិតបងសុំដាក់មួយចាំថ្មីគុំព្រួយតាជើងគួយរត់ក្នុងវងបងសុំដាក់មួយដាក់ឲ្យរឹមជួយចាំបងជួយខាងមកជិតបងសុំដាក់មួយចង់ចេះបាច់អីឆ្លើយមកថ្លៃបងនឹងបងរៀនរូបជីវ៉ាចាចាចាសាឡាឡាតើអូនចង់ចេះក្បាច់មួយណាបងសាម៉ៃលុយណាថ្លៃគ្មានចាអាចរំបានគ្រប់បីចូលចាំថ្មីរំបាត់ថ្មីបងនឹងបរៀនក្បាច់ស្រួលស្រួលទេសុំដាក់មួយខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 ខាងឆ្វេងមកសុំដាក់មួយខាងស្ដាំមកសុំដាក់មួយខាងមុខក៏មកសុំដាក់មួយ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 Thank you.
ยมีแต่อ้อตรงบ่แม่นี่เจ้าก็บ่แม่นี่บ่ซ่าหรือว่าให้